្ញុំថាមិនចង់ដកដៅទេតែដកដៅភ័យអលាចឹងខាងនឹងប្រពន្ធយកកូនមកខុសបាក់ចិត្តអាពីរអ្នកនឹងមកវាស្រឡាញ់លំអៀងខ្ញុំអត់សូវយកចិត្តទុកដាក់ទេបំម៉ែវាមកដល់វាអោបរឹតអោបរឹតអាកូនកាត់តែញ៉ាំអីណាអីថ្ងៃនេះអូបុកនឹងកូនណែត្រូវបងហូឈៀបហីវាយ៉ាងម៉េចហ្នឹងហាបានដើរណាមកចង្ហេះចង្ហាងហ្នឹងវាយក្មេងយកស្គួតទេអីទុកឲ្យស្រួលមកហេតើទុកឲ្យហ្នឹងឈួតនេះនេះនេះអូយយកខោបែកឥឡូវហ្នឹងអត់មែនឯងគ្រាន់តែឃើញមុខឯងហ្នឹងឯងខ្ញុំនិយាយឯងរាល់ថ្ងៃហ្នឹងកុំច្នៃកូនធម្មតាម៉ែហើយកូនណាមានភាពស្និទ្ធស្នាលគ្នាហ្នឹងជារឿងធម្មតាទេរឿងគ្មានទេតែស្រឡាញ់ស្រឡាញ់ទាំងពីរឪពុកក៏ស្រឡាញ់តែស្រឡាញ់មកយើងធ្វើម៉ែឲ្យវាបកកើតបានតារូបរាងវាចិត្តកំណត់វាស្រឡាញ់ពីណាជាងអាណាតាដឹងចឹងឯងយកកូនធ្វើអីចុះយកកូនថាស្រឡាញ់ស្មើគ្នាកូនក៏វាស្រឡាញ់ឯងដែរតែវាមិនឲ្យឯងដឹងចិត្តវាគ្មានទេវាគ្មានមិនធម្មតាកូនវានៅមួយម្ដាយតាំងពីតូចអញ្ចឹងវាមានការស្និទ្ធស្នាលមួយម្ដាយខ្លាំងជាងឯងឯងដឹងអត់មកឯងទៅចំការបានបាត់អញ្ចឹងហ្នឹងមកអូកូនប៉ែទៅអាកូនប៉ែកូនប៉ែទៅមកគេហាញឲ្យគេហ៎ហេមកដែរមកកូនបងអើយកូនឯងកូនមកម៉ែឯងម៉េចហ៎ហើយញ៉េហើយនេះរកស្អីគេវានេះទាំង1ទាំង2ទាំង3នេះខ្ញុំនិយាយថាកូនចង់ស្រីឲ្យលោកការថាកូនឆ្លាញ់ម៉ាអើកូនកាត់តញូថ្ងៃនឹងសម្លាក់កូនចោលមួយណែឪក៏កូនឆ្លាញ់តិចតិចដែរឯងឈួតនេះអីធ្វើពុកគេរកសម្លាប់កូនម៉េចហ៎កូនក៏សន្យាថាស្រឡាញ់ស្វាដែរឯងតអញប្រើអំពើហឹង្សាអីនោះបបាលុយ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 អូនទៅដល់លេងហ៎មកលុយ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 មកលុយលុយលុយឯងលុយស្អីមកផ្ទះគូនអញហ្នឹងមើលទៅបើក្រោយលុយតាឯងនៅគូនហ្នឹងលុយម៉ែមូជពុតមុខណែអញយកឲ្យមកលុយឲ្យណាឲ្យដល់លុយលុយនេះឯងទៅហ្នឹងមានតែក្របឃ្លីតែឲ្យឯងយោចេះថាឯងហ៎ទៅមកដល់ឲ្យលុយមកម៉ែលុយអូយញ៉ៃញ៉ៃដល់កូនមួយកូនពីរនេះលុយលុយអាក្រោយកាលអាក្រោយកាលអាក្រោយកាលកូនឯងធំធំអីកូនចាយអត់ដឹងទៅលោកកាក់ឯងខ្លះមកឯកូនអោបម៉ែបានអោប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 ចាំបាច់ទៅអោបកូនស្រឡាញ់ម៉ងម៉ែរបស់ខ្ញុំជាងគេថាបើចិត្តណាដែរឯកោជាកូនម៉ងអោបពកក៏សុបាយចិត្តដែរអេចាប់មើលទៅក្រោយវិញទៅម៉ៅអត់ឲ្យលុយចឹងហេបើយើងទៅដើរលេងណាម៉ែតោះមកហេហូបបាយសិននេះកូនណាអត់ស៊ីទេកូននេះបញ្ញាវាឃើញទេចឹងហេឯងបានកូនឲ្យបើចងំឈឹងហេឈួតទេបើកូនខ្លួនឯងទៅច្រានវាចេញមិនហ៎វាដៃទេកូនប៉ិនប៉ិនណាណៃឲ្យប្រងតែពេកអមសងខាងឯងទៀតធម្មតាអេតែភ័យមើលអើយតាស៊ីអើយជំនៀបឈួតឲ្យឯងដឹកទៅណាមកណាបានមកដល់ផ្ទះស្អីហ្នឹងហាអើយចាក់ជាប់គប់ខ្ញុំដាក់គប់ឆ្កែគាត់នេះអើយមកលេងហ្នឹងណាអើយឲ្យសុខសប្បាយទេអីហើយណាអ្នកអើយអើយអើយនិយាយនៅកូនចឹងណានិយាយសុខសប្បាយហ្នឹងសុខធម្មតាអ្នកអើយអេស្វាគមន៍ត្រឹមញុំទៅណែតបាក់ទៅមិនដឹងក្នុងខ្លួនហ្មងខ្ញុំសង្ហើយខ្ញុំសប្បាយចិត្តដាច់យើងពីគ្រួសារហ្នឹងមិនមែនគេហៅថាសាច់ដតីគ្រាន់តែចិត្តខាងយើងស្រឡាញ់គ្នាប៉ុន្តែខ្ញុំតូចចិត្តខ្ញុំតូចចិត្តតូចចិត្តរឿងអីតូចចិត្តរឿងបងប្អូនខ្ញុំបកកាត់ចេញពីផ្ទៃតែមួយដាច់តែម៉េចខ្ញុំប្រាប់ទៅខ្ញុំគ្រាន់តែខ្ចីម៉ូតូតែតាមាទឹកអ
ớt lưới vô tao bà chăm mà tất xa đó vì cắt cả nhau mà ồ chất ớt bán chất bán tham nè là bọn ai chất bán xây mà buồn ơi mà buồn xây bì buồn ơi bì buồn bọn là xây bán ta mà ngay tam tiết ớt tiền nắm một phép ta xây mà ngay nhầm tàu tiền chơi sao vậy nè à lâu chê nè nâu hộp bài tiền nhầm bơ ngay hứa cha của thai chân cũng hóa chụp cái này vô nè à cha ไปหอบไสปานหอบไสโอ้ปูนเพียมมกก็มาหอบไงนั่งโอ้ยขย่มหัวไงยังแต่ซาครัวซาตะซีเองแม่นน่ะมีแต่ละบองไอ้เด้ละออนั่งละออนักขย่มเอาแต่มีนขย่มอดเจ๊ทาไอ้เด้น่ะอ่าถ้าจึงเอารวบเนี่ยโกนั่นโกนั่นไปรวบคือเชียงยืนตะเตี้ยได้โกนบองไอ้เด้เลี้ยงหอบไอ้เด้ไปแชมป์หอบมลอกโกยืนนั่นโอ้ช่างอันดา แล้วก็บ่าวๆเฮียเอ้ยอ้าแล้วก็มาเงินจังเอ้ยบ่าวเอ้ยน้องโอ้โหโลกเมพุ่มบ่าวมาไปประชุมเอ้อจังเอ้ยมามาจบคลีนมาเรื่องเพลละพองสลาละบองไอ้ยิงประชุมนะมาไปมื้อนี้มาละหมอมมาหกใบเอ้ยอึ้งอัดคลีนพองมาจบมามากอมาอ๋อมามากอมอ๋อมาไปภาษาจะมาคลีนนี่เฮ้มามาบ่าวเอ้ยมามากอมาบ่มีมีประเทศอด ไอ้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 ไอ
់ហើយអូធ្លាក់យន្តហោះគេនឹងឥឡូវអេតចាយម៉ៅបាក់មលៀនបាទបាទមលៀនកាលហ្នឹងអូបាទបាទជឿបាទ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 អឺលោកវិភុំខ្ញុំភ្លេចសួរចាស់រឿងយើងនាំគ្នាប្រជុំលោកមុនថាជីកស្រះទឹកប្លាយទឹកហ្នឹងមកយ៉ៃអូឥឡូវគឺថាកម្រោងអភិវឌ្ឍន៍នេះគេធ្វើឲ្យគេធ្វើឲ្យបាទហើយអត់ទឹកជាប្រត់ធ្វើស្អីចឹងឆ្នាំហ្នឹងបានទឹកធ្វើស្រូវធ្វើស្រែបបោបាទលោកមេភូមិបាទនិយាយពីក្មេងថ្ងៃមុនឆ្លោះគ្នាវាយគ្នាមិនទៅអើថាកាប់គ្នានោះមិនទៅអូគេចូលម៉ែឪមកសម្រួលហើយគេសម្រាប់សម្រួលត្រូវគ្នាណាបាទបាទមានលេងមានរឿងរ៉ាវអីណាបាទអាចឹងនិយាយថាសុខភូមិយើងបានល្អធ្វើចេះការពារអីចឹងដូចថាចេះណែនាំគេចឹងណាមានសុខភាពណាបាទមាននិយាយថាក្នុងភូមិយើងឡើយមានសុខភាពនិយាយពីប្រពន្ធដាក់ដាល់ឃើញឥឡូវឥឡូវរវល់ការងារច្រើនណាបាទការងារមើលកូនហ៊ានផងអីផងបាទតែគឺថាលោកបងមេភូមិឯងហ្នឹងមានចំក្មេងស្រីម្នាក់អីម៉េចណាអូនធោះអូនធោះធោះអីលើចេញលុយឲ្យគេមួយខែប្រហែលមួយខែប្រហែលថៃទឹកថៃភ្លើងនោះណាគ្នាក្ព្រីអូគ្នាក្ព្រីអូយល់ហើយចានិយាយរឿងប្អូនធោះបាត់ស្ទៀនបាយមកម៉េចឥឡូវបញ្ញាប់នេះហូបបាយសិនទៅបាទហូបបាយសិនថាបាយនេះហែបាទអូមកឆ្អែតបាក់សួរម្លងម្លងណាស្បែកជើងគាត់ណៃណាស្បែកជើងសួរនោះសួរណាណាលោកលោកមេភូមិបាទភាសាបាយផ្ទះរបងតាក់ស៊ីឆ្ងាញ់មិនឆ្ងាញ់កំថាអីបានណាបានបាញ់យោស្អីបើអញតបបានម៉ាត់ផងទីសួរលោតអូណាស្បែកជើងណៃឯងអុយលើសួរនោះសួរនេះកំតាតួប្រធានភូមិតាតួជើកែម៉ាក់ខ្ពោកមកលោកមេភូមិតើណាតើវ៉ៃបានស៊ីនិយាយទៅបានលោកមេភូមិហ្នឹងគាត់ជួយក្នុងភូមិយើងលែអរគុណណាស់ណាណាហ៊ីមតាក់ស៊ីអើយតាក់ស៊ីណាលាស្រីណាជួយជួយយកចានទៅទៅអីមកជួយយកទៅទុកខ្ញុំជួយទៅចាំចាំមកអាសាមកលេងហ្នឹងអីយើងរាប់អានគ្នាហ្នឹងចិត្តគូអីបាយទឹកមកផ្ទះខ្ញុំអញបាត់ដាវហ៎